ានកាន់មកវិញស្លីបឈតដល់10មីអ្នកឯងសារងារពេញស្រែកហើយគ្នាគ្នាមករំលេង CG មករំលេង TikTok មករំលេងម៉ាយយើងអ្នកធ្វើ playing សារបានអត់គូញ៉ៃគ្នាលេងបំរងតែចំទៅតែចាំតាមព្រំផែនគោផ្លូវគោផ្លូវផ្ទះផាច់ឡើងក្រហមញើគ្នាយើងអ្នកលេងសំបើកផ្លូវមកផ្លូវថ្ងៃនេះពិតសប្បាយមែនសូមធ្វើបាញ់ជូនព្រេងខេមបឌីអស់ការមែនសារបានបីម៉ាត់មាននៃវិញស្លៀកឆោសារបានស្លៀកឆោអោះអោះអោះស្លៀកឆោសារបានស្លៀកឆោដាន់តាប់សារវ៉ាន់អើយរីម៉ាយសារវ៉ាន់កាន់មករវិញដល់ដល់មេអ្នកឯងសារងារពេញស្រែកហើយគ្នាគ្នាមករំលេង CG មករំលេង TikTok មករំលេងម៉ាយយើងអ្នកធ្វើ playing សារបានអត់គូញ៉ៃគ្នាលេងបំរងតែចំទៅតែចាំតាមព្រំផែនគោផ្លូវគោផ្លូវផ្ទះផាច់ឡើងក្រហមញើគ្នាយើងអ្នកលេងសំបើកផ្លូវថ្ងៃនេះពិតសប្បាយមែនសូមធ្វើបាញ់ជូនព្រេងខេមបឌីអស់ចាំមែនសារបានបីម៉ាត់មាននៃវិញស្លៀកឆោសារវ៉ាន់ស្លៀកឆោសារវ៉ាន់ស្លៀកឆោដាន់តាប់មីនសារវ៉ាន់អើយs l i n k s h o